អឡូកណនីនជាទីគោរព iPhone 15ទាំង4 model របស់ក្រុមហ៊ុន Apple បាននឹងកំពុងចរាចរលើទីផ្សារតាមបណ្ដាប្រទេសនានាហើយបាទទោះបីជា iPhone 15គឺជា model ថ្មីចងក្រោយបង្អអស់របស់ក្រុមហ៊ុន Apple ក៏ពិតមែនប៉ុន្តែបញ្ហានៅតែកើតមាន បន្ទាប់ពី Apple ធ្វើការប្រកាសបញ្ហាកម្ពូល smartphone iPhone 15ចំនួនច្រើនជុំក្រោយរបស់ខ្លួនជាផ្លូវការនាយប់ថ្ងៃទី12ឈានចូលថ្ងៃទី13ខែកញ្ញាគੁੰដុងតិចតិចនេះបរិនិត្យត្រកូល iPhone 15ទាំង4 model កំពុងតែចរាចរនៅលើទីផ្សារតាមបណ្ដាប្រទេសនានានេះហើយដោយឡែកសម្រាប់អ្នកគាំទ្រ iPhone ពីក្រុមហ៊ុន Apple ប្រកាសជាបានដឹងរួចមកហើយថាបើទោះបីជា model ចំនួនច្រើនចុងក្រោយក៏ដោយក៏នៅតែមានបញ្ហាកើតឡើងជារៀងរាល់ឆ្នាំផងដែរជាក់ស្ដែងខាងក្រៅនេះគឺជាបញ្ហាមួយ ចំនួនដែលអ្នកប្រើប្រាស់កំពុងជួបប្រទះនៅលើ iPhone 15ទាំង4 model រមៀនបញ្ហាឡាងកម្ដៅអ្នកប្រើប្រាស់បរទេសមួយចំនួនបានបង្ហោះនៅលើប្រព័ន្ធសັບផ្សាយសង្គមរបស់ពួកគេថា iPhone 15 Pro ឬ15 Pro Max កំពុងជួបប្រទះបញ្ហាឡាងកម្ដៅខ្លាំងជាពិសេសក្នុងអំឡុងពេលលេង game ប្រើប្រាស់ GPS និងថត video ជាដើមខណៈដែល model ទាំងពីរនេះត្រូវបាន Apple បដិទូវបន្ទះ chip A17 Pro ដែលជាប្រភេទបន្ទះ chip មានកម្លាំងខ្លាំងនិងឈ ចំណាត់ថ្នាក់កំពូលក៏ដោយបញ្ញាハស្នាមកោតអ្នកប្រើប្រាស់ជាច្រើនបានលើកឡើងថាបញ្ញាハនេះប្រឈមខ្លាំងទៅលើ iPhone 15 Pro ឬ15 Pro Max ដែល Apple បានបដូរទៅប្រើទัวទីតាញុមថ្មីដែលរាល់ពេលអ្នកប្រើប្រាស់ចាប់កັນគឺងាយនឹងជាប់ស្នាមរៀមដៃនិងស្នាមកោតនៅលើទัว Smart Phone ដែលមូលហេតុនោះបណ្ដាលមកពីទัวទីតាញុមថ្មីនេះគឺ Apple មិនបានប្រើជំនឿលៀបឆ្នាំកាពីស្នាមកោតដោយតែនឹងទัวដែលឯងនោះដែលមាននៅលើ iPhone 15ឬ15 Pro នោះទីបញ្ញា អេក្រង់បញ្ហានេះកើតឡើងនៅលើ model iPhone 15ដែលអ្នកប្រើប្រាស់បរិទេសមួយចំនួនបានលើកឡើងថា smartphone របស់ខ្លួនបានប្រែពណ៌អេក្រង់ពេលនៅក្រោមកម្តៅថ្ងៃងាយជាប់ស្នាមក្រ jaunâtre នៅលើអេក្រង់ងាយកោតអេក្រង់និងមានលាកៀងនៅលើកញ្ចក់អេក្រង់បញ្ហាថ្មបញ្ហានេះបានកើតឡើងនៅលើ iPhone 15ដែលអ្នកប្រើប្រាស់ជាច្រើនបានលើកឡើងថា smartphone របស់ពួកគេអាចថ្មលឿនជាងការរំពឹងទុកបើតាមការបញ្ជាក់ពី Apple អាយុក al ថ្មនៅលើ iPhone 15ប្រើ រជ្ជវីដេអូបាន20ម៉ោងនិងប្រើសម្រាប់បើកកម្មវិធីទុយទុយដូចជាប័ណ្ណចរៀងបានតែដល់80ម៉ោងឯណោះតែជាក់ស្ដែងខុសពីការបង្ហាញបញ្ហា سوفيا បញ្ហានេះបានកើតឡើងនៅលើ iPhone 15ទាំង4 model នៅពេលដែលអ្នកប្រើប្រាស់ធ្វើការផ្ទៃឯកសារពី iPhone ចំនួនចាស់របស់ពួកគេទៅ iPhone 15វាបង្ហាញការមិនស្គាល់ទិន្នន័យនិងស្វែងរកមិនឃើញគួរជំរាបដែលថាបញ្ហាខាងលើនេះគ្រាន់តែជាផ្នែកមួយនៃបញ្ហាសំខាន់សំខាន់ដែលមាននៅលើ iPhone 15ទាំង4 model ប៉ុណ្ណោះ តែជាក់ស្ដែងនៅមានបញ្ហាមួយចំនួនទៀតដូចជាបញ្ហាធូលីនៅក្នុង Lens Camera និងបញ្ហាប្រព័ន្ធប្រតិបត្តិការ iOS ដំណើរការយឺតខុសប្រក្រតីជាដើមតែយ៉ាងណាបញ្ហានេះខាងក្រុមហ៊ុន Apple កំពុងតែធ្វើបច្ចុប្បន្នភាពដោយមានការលើកឡើងថានឹងត្រៀមខ្លួនឲ្យរួចរាល់មុនពេលត្រីកូលនេះទៅកាន់បណ្ដាប្រទេសជាច្រើនបន្ថែមទៀត